ទម្លាប់ទាំង7ប៉ះពាល់ដល់សុខភាពផ្លូវចិត្តជំងឺបាក់ទឹកចិត្តបណ្ដាលមកពីកត្តារួមផ្សំជាច្រើនដោយលើសពីសមត្ថភាពដែលខ្លួនអាចគ្រប់គ្រងបានដូចជាបាត់បង់ការងារមនុស្សជាទីស្រឡាញ់ផុតចាកលោកឬក៏មានវិបត្តិហិរញ្ញវត្ថុជាដើមបន្ថែមពីនោះការសម្រេចចិត្តតូចតូចក្នុងការរស់នៅប្រចាំថ្ងៃមិនឆ្លើយតបនឹងតម្រូវការបានធ្វើឲ្យប៉ះពាល់ដល់ស្ថានភាពផ្លូវចិត្តដូចគ្នាដែរបទពិសោធន៍ក្នុងការរស់នៅប្រចាំថ្ងៃទម្លាប់នៃការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយបណ្ដាញសង្គមរួមទាំងវិធីសាស្ត្រនៃការរស់នៅប្រចាំថ្ងៃក៏ជាចំណែកឆ្លុះបញ្ចាំងអំពីសុភមង្គលខណៈមនុស្សមួយចំនួនមិនចាប់អារម្មណ៍ត្រង់ចំណុចសាមញ្ញៗទាំងនេះនៅឡើយយ៉ាងណាមិញកត្តាប្រឈមឬក៏ទម្លាប់មិនល្អដែលបានលើកឡើងខាងលើសុទ្ធតែអាចកែไขឬផ្លាស់ប្ដូរបានតាមរយៈគេហទំព័រ BeliefNet បានប្រាប់ពីទម្លាប់ចំនួន7ដែលអាចប៉ះពាល់ដល់សុខភាពផ្លូវចិត្តហើយនឹងមូលហេតុដែលត្រូវជៀសវាង 1. ដើរមិនត្រង់ខ្លួនឬដើរមិនសកម្មតាមរយៈការដកពិសោធន៍ការដើរដែលប្រមូលផ្ដុំផ្នែករាងកាយផ្សេងៗឲ្យចូលរួមជាមួយដែរជាផលវិជ្ជមានទៅដល់សុខភាពផ្លូវចិត្តចំពោះការដើរដែលជំរុញបាននៅធម្មពលមានដូចជាដើរឲ្យត្រង់ខ្លួនត្រង់ខ្នងចង្កាងើយឡើងមិនដើរបង្អោនបង្អោនទម្លាក់មុខចុះក្រោមការដើរគួរតែបោះជំហានទៅមុខជាមួយនឹងស្មាបើកហើយរលាស់ដៃជាដើមការដើរដោយមានជំហរត្រឹមត្រូវជំរុញទៅដល់ការបង្កើននូវទស្សនៈវិជ្ជមាននិងទំនុកចិត្ត 2. ថតរូបគ្រប់កាលៈទេសៈរូបថតបានបន្សល់ឬរំលឹកការចងចាំល្អៗប៉ុន្តែការផ្ដល់ភាពសំខាន់ក្នុងការសង្កេតនិងរីករាយជាមួយបរិយាកាសបច្ចុប្បន្នគឺជាចំណែកសំខាន់ដូចគ្នាព្រោះការដែលនៅជាមួយបច្ចុប្បន្នកាលជាផ្នែកសំខាន់នៃការរក្សាលំនឹងសុខភាពផ្លូវចិត្តយ៉ាងណាមិញក្នុងករណីលោកអ្នកចង់រក្សាការចងចាំអំពីទិដ្ឋភាពនៃព្រឹត្តិការណ៍ណាមួយនឹងចាំបាច់ត្រូវតែថតគួរតែថតផ្ដោតទៅលើចំណុចសំខាន់សំខាន់បានហើយដើម្បីមានពេលច្រើនអាចរីករាយជាមួយនឹងបរិយាកាសដែលមាននៅជុំវិញខ្លួនការបែងចែកបែបនេះជាជំហានក្នុងការពង្រឹងសុខភាពផ្លូវចិត្ត 3. អនុញ្ញាតឲ្យពាក្យបញ្ចាចបញ្ចាលគ្រប់ដណ្ដប់ពាក្យបញ្ចាចបញ្ចាលឌឺដងមិនបានផុតរលត់ឬកាត់បន្ថយទៅតាមអាយុកាលរបស់អ្នកនោះទេប្រយោគទាំងនេះអាចនឹងបន្តកើតឡើងស្ទើរតែគ្រប់ទីកន្លែងទាំងក្នុងរូបភាពចេតនានិងអចេតនាដូច្នេះការពង្រឹងសមត្ថភាពពីខាងក្នុងខ្លួនតាមរយៈការសិក្សានិងការប្រតិបត្តិនៅជំនាញធ្វើឲ្យស្គាល់អំពីគុណតម្លៃនៃខ្លួនឯងសុទ្ធសឹងតែជាចំណែកក្នុងការបញ្ជាពីបញ្ហាផ្លូវចិត្តបើនៅតែមិនធូរស្បើយទេសូមកុំបង្អែបង្អង់ក្នុងការទៅជួបជាមួយអ្នកជំនាញដើម្បីទទួលបានវិធីសាស្ត្រគ្រប់គ្រងស្ថានភាពផ្លូវចិត្តដែលមិនល្អឬក៏ទទួលសេវាព្យាបាលមួយដែលសមប្រកប 4. មិនធ្វើលំហាត់ប្រាណឬសកម្មភាពផ្លូវកាយតាមរយៈរបាយការណ៍សិក្សាស្រាវជ្រាវរបស់ JAMA Psychiatry បានបង្ហាញថាប្រសិនបើអ្នកមានសកម្មភាពផ្លូវកាយបានល្អឬក៏ហាត់ប្រាណបាន3ដងក្នុងមួយសប្តាហ៍នោះហានិភ័យនៃជំងឺបាក់ទឹកចិត្តក៏នឹងកាត់បន្ថយបានរហូតទៅដល់ 19%បុគ្គលដែលមិនសូវមានសកម្មភាពផ្លូវកាយក៏ដូចជាមិនបានហាត់ប្រាណប្រឈមនឹងជំងឺបាក់ទឹកចិត្តហើយជាដំណោះស្រាយនោះគឺការព្យាយាមធ្វើចលនាទោះការអនុវត្តមិនស្ថិតក្នុងរយៈពេលវែងក្តីប៉ុន្តែយ៉ាងហោចណាស់បានបន្តសកម្មភាពជាប្រចាំដើម្បីឲ្យសមត្ថភាពខួរក្បាលមានភាពរស់រវើកបន្ថែម 5. ទម្លាប់ពន្យារពេលគិតទៅដល់កិច្ចការដែលស្រកិចស្រកាវាពុំបាននាំអារម្មណ៍វិជ្ជមានមកកាន់ស្មារតីនោះទេហើយបើប្រភេទការងារដែលនៅសល់ទាំងនោះបណ្ដាលមកពីគ្មានអារម្មណ៍បំពេញភារកិច្ច
ឬក៏ខ្ជិលធ្វើនឹងឆាប់ធុញទ្រាន់ជាដើមហេតុផលទាំងនោះពុំបានធ្វើឲ្យលោកអ្នកមានអារម្មណ៍ល្អប្រសើរឡើយយ៉ាងណាមិញប្រសិនបើអ្នកគេចចេញពីការងារដែលអ្នកហាក់មានក្តីបារម្ភភ័យព្រួយថាអាចនឹងបរាជ័យបន្ទាប់ពីធ្វើរួចឬក៏ផ្ដល់នូវអារម្មណ៍ធុញថប់នោះទំលាប់ពន្យាពេលនឹងកាន់តែរីកដុះដាលជាដំណោះស្រាយនៅក្នុងបញ្ហានេះគឺស្វែងរកសកម្មភាពដែលបន្ថយភាពតានតឹងបន្តិចរួចហើយបន្តបំពេញការងារឲ្យជាប់ដែលសកម្មភាពទាំងនោះមានដូចជាលេងកីឡាស្ដាប់តន្ត្រីនិងធ្វើលំហាត់ប្រាណជាដើម 5. រស់ក្នុងទំនាក់ទំនងដែលគ្មានផាសុកភាពការទ្រាំបន្តជាមួយទំនាក់ទំនងមួយដែលគ្មានផាសុកភាពបានរុញច្រានឲ្យមនុស្សធ្លាក់ទៅក្នុងស្ថានភាពជំងឺបាក់ទឹកចិត្តអាការៈថប់បារម្ភនិងបាត់បង់ការស្គាល់ឬផ្ដាល់គុណតម្លៃចំពោះខ្លួនឯងដោយហេតុថាដៃគូដែលនៅក្នុងទំនាក់ទំនងមិនល្អតែងធ្វើឲ្យភាគីម្ខាងទៀតមានអារម្មណ៍ថាមិនល្អគ្រប់គ្រាន់អសមត្ថភាពឬក៏មានអារម្មណ៍ថាខ្លួនអាត្មានិយមជាដើមដូច្នេះត្រូវពិនិត្យនិងផ្ទៀងផ្ទាត់អំពីប្រភេទនៃទំនាក់ទំនងជាប្រចាំថាតើមានការប្រើពាក្យពេចន៍រំលោភបំពានគ្នាដែរឬទេមានការគោរពគ្នាដែរទេ 7. សោះកក្រោះក្នុងការរស់នៅការសិក្សាមួយចំនួនបានបង្ហាញថាសំណើជាផលវិជ្ជមានទៅកាន់រាងកាយរួមបញ្ចូលទាំងសុខភាពផ្លូវចិត្តសំណើជាឱសថសម្រាប់ព្យាបាលអ្នកមានជំងឺបាក់ទឹកចិត្តនិងអ្នកមានអារម្មណ៍ថប់បារម្ភទាំងនេះជាហេតុផលបង្ហាញឲ្យឃើញថាការរោគភាពរីករាយដាក់ខ្លួនឲ្យបានច្រើនរៀងរាល់ថ្ងៃជាចំណែកសំខាន់ក្នុងការពង្រឹងសុខភាពផ្លូវចិត្តក្រៅពីវិនិយោគពេលទៅបំពេញការងារប្រចាំថ្ងៃលោកអ្នកគួរចំណាយពេលជាមួយមិត្តភ័ក្តិឬក៏នៅជាមួយនរណាដែលអាចផ្ដល់ស្នាមញញឹមរាល់ពេលនៅក្បែរនឹងការចំណាយពេលខ្លះទៅមើលភាពយន្តកំសាន្តជាដើមបន្ថែមពីនោះការថែទាំខ្លួនឯងគឺជារបៀបរស់នៅមួយដែលរក្សាបាននូវទម្លាប់ល្អជំរុញសុខភាពផ្លូវចិត្តក៏ដូចជាសុខុមាលភាពទូទៅសម្រាប់បានគ្រប់គ្រាន់គេងឲ្យបានស្ងប់ល្អបរិភោគអាហារមានជីវជាតិនិងការធ្វើលំហាត់ប្រាណបានទៀងទាត់ព្រមទាំងការរៀបចំផែនការគោលដៅក្នុងការរស់នៅ